្ចុប្បន្នភាពប្រទេសកម្ពុជាគឺពោរពេញទៅដោយការអភិវឌ្ឍស្ទើរគ្រប់វិស័យហើយក៏កំពុងបន្តវឌ្ឍនភាពរបស់ខ្លួនឥតឈប់ឈរទោះយ៉ាងវិស័យសំណង់ត្រូវបានគេមើលឃើញថាមានការអភិវឌ្ឍយ៉ាងគួរឲ្យកត់សម្គាល់តាមបច្ចេកទេសសាងសង់ថ្មីក៏ដូចជាសម្ភារៈប្រកបដោយភាពច្នៃប្រឌិតនិងសន្សំសំចៃយ៉ាងមើលឃើញថាការដាំឡើងផ្ទះត្រូវបានគេសាងសង់ឡើងដោយប្រើប្រាស់ស្បូវស្លឹកត្នោតឬស្លឹកឈើផ្សេងៗដោយតាមរយៈការអភិវឌ្ឍរបស់មនុស្សក៏ដូចជាភាពជឿនលឿនបច្ចេកទេសសាងសង់ថ្មីផ្ទះត្រូវបានគេសាងសង់ឡើងដោយប្រើប្រាស់ឈើធម្មជាតិជំនួសវិញប៉ុន្តែឈើពុំមែនជាជម្រើសដ៏ស្ថេរនោះទេដូចនេះមនុស្សប្តូរមកប្រើប្រាស់ឥដ្ឋក៏ដូចជាស៊ីម៉ង់ក្នុងការសាងសង់ផ្ទះស្របពេលគ្នានេះដែរដែលត្រូវបានគេស្គាល់ថាជាសម្ភារៈសំណង់មួយប្រភេទប្រកបដោយភាពសម្បូរបែបដែលផ្ដល់ភាពងាយស្រួលក៏ដូចជាពង្រឹងគុណភាពនៃសំណង់ក្នុងការសាងសង់លំនៅឋាននាពេលបច្ចុប្បន្នគេហថាមួយនេះគឺជាផ្ទះនៃក្តីសុបិនរបស់ប្រជាជនយើងមួយចំនួនធំដែលកំពុងតែស្វែងរកផ្ទះដ៏ស័ក្តិសមសម្រាប់ជីវិតរស់នៅរបស់ពួកគេលក្ខណៈពិសេសទាំងអស់នេះពុំអាចកើតឡើងបានឡើយបើសិនជាគ្មានវត្តមានណាដែលមានគុណភាពខ្ពស់ចូលរួមធ្វើជាគ្រឿងបង្គុំជាសរសៃដែកដំបូលផ្ទាំងប្លានបង្កាន់ដៃធ្នើតាំងចណ្ដាលផ្ទះរបារជញ្ជាំងពិដានជញ្ជាំងខណ្ឌនិងបន្ទះអ៊ីសូឡង់ជាដើមជាងនេះទៅទៀតនោះវាបានអនុញ្ញាតទៅដល់ការប្រើប្រាស់លំហខាងក្នុងដល់កម្រិតអតិបរមាដោយយោងតាមលក្ខណៈសម្បត្តិពិសេសរបស់ដែកសំណង់លំនៅឋានពីដែកត្រូវបានគេស្គាល់ថាជាផ្នែកមួយនៃដំណោះស្រាយដែលប្រកបដោយប្រសិទ្ធភាពសម្រាប់គ្រួសារកំពុងតែមានដំណើរការផ្ទះសម្បែងជាមួយនឹងតម្លៃសមរម្យនៅក្នុងទីក្រុងក៏ដូចជានៅតាមជនបទលក្ខណៈពិសេសរបស់ផ្ទះនេះគឺមានភាពស្រស់ស្អាតផាសុកភាពបន្លាស់បដូរខ្យល់ល្អរឹងមាំទាន់សម័យប្រើប្រាស់ថាមពលតិចរស់រាយជាមួយបរិស្ថានប្រកបដោយចីរភាពប្រើប្រាស់បានយូរអង្វែងនិងជាពិសេសទៅទៀតនោះជាមួយនឹងតម្លៃសមរម្យសំណង់នៅតាមពីដែកប្រកបណាអាចធ្វើការដំឡើងក៏ទៅជាគុំបានយ៉ាងឆាប់រហ័សនិងប្រកបដោយប្រសិទ្ធភាពនៅក្នុងគ្រប់រដូវនិងគ្រប់ស្ថានភាពហើយការងារនេះមិនតម្រូវឲ្យប្រើប្រាស់ពលកម្មច្រើននោះទេពីព្រោះសមាសភាពនៃគ្រឿងបង្គុំត្រូវបានផលិតរួចជាស្រេចនៅក្រៅការដ្ឋានឬក៏នៅក្នុងរោងចក្រហើយវាក៏បានជួយកាត់បន្ថយតម្លៃនៃការគ្រប់គ្រងការដ្ឋានផងដែរពីព្រោះការវិភាគនៃគម្រោងត្រូវបានពលឿនយ៉ាងឆាប់រហ័សនៅពេលអនាគតដ៏ខ្លីខាងមុខនេះសំណង់គ្រឿងបង្គុំដែលមានគុណភាពនឹងត្រូវបានគេស្គាល់ថាជាសម្ភារៈដែលអាចប្រើប្រាស់បានវិញជារៀងរហូតនិងប្រកបដោយចីរភាពនោះនឹងបង្កើតឲ្យមានលំនៅឋាននៃការច្នៃប្រឌិតនិងតម្លៃសមរម្យព្រមទាំងបង្កើតឲ្យមានទីក្រុងប្រកបដោយចីរភាពពីពេញប្រទេសកម្ពុជាស្របពេលជាមួយគ្នានេះដែរយើងពុំអាចខ្វះបានឡើយនូវវត្តមានដែកដែលមានគុណភាពខ្ពស់និងត្រឹមត្រូវតាមស្តង់ដារទូយ៉ាងដូចជាផលិតផលដ៏សម្បូរបែបរបស់ក្រុមហ៊ុនដែក ISI Steel ដោយគុណសម្បត្តិនៃការជួយចំណេញពេលវេលាចំណេញថវិកាព្រមទាំងផ្ដល់ភាពស្រស់ស្អាតគង់វង្សយូរអង្វែងនោះដែកគឺជាជំរើសដ៏ឆ្លាតវៃនិងជាដំណោះស្រាយដ៏មានប្រសិទ្ធភាពបំផុតសម្រាប់កម្ពុជាក្នុងការសាងសង់សំណង់គ្រប់ប្រភេទប្រកបដោយចីរភាព